សូមស្វាគមន៍មកកាន់កម្មវិធីតាអ្នកដឹងទេ Did you know ដែលជាកម្មវិធីថ្មីរបស់ The Lux Cambodia ដែលកម្មវិធីមួយនេះយើងនឹងនិយាយអំពីព័ត៌មានខ្លីៗផ្លាយៗអំពីរថយន្តសូមអរគុណដល់ W Premium Auto ដែលជាអ្នកឯកទេសនាំចូលនៅរថយន្តប្រណិតដែលបានគ្រប់គ្រងក្នុងការផលិតវីដេអូមួយនេះសម្រាប់រឿងរ៉ាវផ្លាយៗដំបូងគេដែលយើងនឹងមកដឹងនោះគឺ1រថយន្តដែលអាចអូសបានយន្តហោះទម្ងន់170តោនយើងធ្លាប់ដឹងហើយថារថយន្តអាចសណ្ដោងរថយន្តដូចគ្នានឹងដឹកអីវ៉ាន់បានចុះអ្នកទាំងអស់គ្នាធ្លាប់ដឹងដែរទេថារថយន្តក៏អាចសណ្ដោងយន្តហោះដែលមានទម្ងន់រាប់សិបតោនបានកាលពីឆ្នាំ2013 Nissan Patrol ម៉ាស៊ីន V8 បានអូស Illusion 76 Cargo ដែលមានទម្ងន់170តោនគឺស្មើនឹងអូស Nissan Patrol ខ្លួនឯង763គ្រឿងទៅហើយដែលអូសបានចម្ងាយជាង50ម៉ែត្រដែលក៏អូសមួយនោះបានធ្វើឲ្យ Nissan Patrol បានបំបែកកំណត់ត្រា Guinness World Record ជារថយន្ត Production Car ដែលអាចអូសយន្តហោះបានធ្ងន់ជាងគេបង្អស់នៅលើโลกនៅក្នុងឆ្នាំនោះដែលវាបានបំបែកកំណត់ត្រាចាស់របស់រថយន្ត Volkswagen Touareg V10 TDI Turbo Diesel ដែលបានអូសយន្តហោះ Boeing ដែលមានទម្ងន់150តោនកាលពីឆ្នាំ2006BMW នៅតែផលិតគ្រឿងសម្រាប់រថយន្តចាស់សម្រាប់រថយន្តស៊េរីចាស់ខ្លះៗពិតជាពិបាកក្នុងការរកទិញគ្រឿងបន្លាស់ខ្លាំងណាស់ប៉ុន្តែនេះមិនមែនជាបញ្ហាសម្រាប់ក្រុមហ៊ុន BMW នោះទេព្រោះថាក្រុមហ៊ុន BMW នៅតែបន្តផលិតគ្រឿងសម្រាប់រថយន្ត model ចាស់ៗរបស់ខ្លួនដែលខ្លះផលិតតាំងអំឡុងឆ្នាំ1940មកម្ល៉េះដែលវាមានអាយុកាលជិត90ឆ្នាំមកហើយអញ្ចឹងមានន័យថាបើពីកន្លោះតាទួតរបស់យើងមាន BMW នោះយើងក៏អាច restore ឡាន BMW របស់គាត់មកជិះដូចជាឡានខាងគោអញ្ចឹងដែរ3. តម្លៃក្នុងការបាញ់ពណ៌ពិសេសនៅលើហ្វ្រាំងរថយន្ត McLaren 650S គឺអាចទិញម៉ូតូបានមួយគ្រឿងជាទូទៅសម្រាប់ម្ចាស់ឡានទំនើបនៅលើលោកយើងនេះគឺចង់ឲ្យរថយន្តរបស់ពួកគេមានលក្ខណៈពិសេសនិងស្រស់ស្អាតដូចជាការកម្មង់ដាក់នៅ option ដែលមានតម្លៃថ្លៃនិងការបាញ់ពណ៌ពិសេសនៅលើរថយន្តរបស់ខ្លួនឯងជាដើមដូចជារថយន្ត McLaren 650S Spider ជារថយន្ត Supercar របស់ក្រុមហ៊ុននៅចក្រភពអង់គ្លេសមួយនេះជាដើមដែលមានតម្លៃក្នុងការបាញ់ពណ៌ហ្វ្រាំងឲ្យមានពណ៌ពិសេស Special Color Brake Caliper Copy ពណ៌ Dye Free មកពីរោងចក្រដូចជាពណ៌ទឹកក្រូចនេះជាដើមគឺយើងត្រូវចំណាយរហូតដល់ $1,270 នោះសម្រាប់បានវានៅលើដុំហ្វ្រាំងទាំង4នៅលើរថយន្តរបស់យើងសម្រាប់ហ្វ្រាំងកាបូនសេរ៉ាមិចដែលបំពាក់នៅលើរថយន្ត McLaren 650S Spider ចាប់ហ្វ្រាំងម្ដងគឺអាចកើនកម្ដៅរហូតដល់7,000 អង្សាឯណោះអញ្ចឹងហើយខ្ញុំគិតថាថ្នាំពណ៌ដែលប្រើប្រាស់សម្រាប់ហ្វ្រាំងទាំងនោះក៏ត្រូវតែធន់នឹងកម្ដៅរាប់ពាន់អង្សាផងដែរដែលថ្នាំធម្មតារបស់យើងគឺមិនអាចស៊ូទ្រាំនៅលើនោះបានទេបួនក្រៅពីការអភិវឌ្ឍនៅម៉ាស៊ីនសម្រាប់រថយន្តក្រុមហ៊ុន Nissan ក៏ធ្លាប់បានអភិវឌ្ឍនៅម៉ាស៊ីនសម្រាប់យានអវកាសផងដែរមិនធម្មតានោះទេក្រៅពីការអភិវឌ្ឍនៅម៉ាស៊ីនសម្រាប់រថយន្ត GTR ដែលជា Rocket នៅលើវារៀប Nissan ក៏ធ្លាប់បានអភិវឌ្ឍនៅម៉ាស៊ីនសម្រាប់យានអវកាស Lambda 4F5 ជាយាននាំយកផ្កាយរណបដំបូងគេបង្អស់របស់ជប៉ុនទីអវកាសផងដែរដោយសារតែបែបនេះហើយមើលទៅទើបជាម៉ាស៊ីនរបស់ Nissan អាចបាញ់ភ្លើងមិនចាញ់ Apollo នោះទេវីដេអូរបស់យើងបានមកដល់ទីបញ្ចប់ហើយតើបងប្អូនគិតយ៉ាងណាចំពោះកម្មវិធីមួយនេះសូមខមមិននៅខាងក្រោមជួបគ្នានៅវីដេអូក្រោយពីខ្ញុំបាទ Mr. Hiang សូមអរគុណនិងសូមជម្រាបលា